ខ្ញុំបាទសូមជម្រាបជូនបងប្អូនព្រោះជម្រាបជូនខាងដើមថាប្រភេទឡានគឺឡានមួយដែលល្អ
ទូចមែនតែទូចខ្លឹមល្បឿននេះគឺ8គីឡូម៉ែត្រក្នុងមួយម៉ោងហើយ scale វាគឺ1លើ20 speed គឺ8គីឡូម៉ែត្រក្នុងមួយម៉ោងនេះជាជួនបាទហើយ play time គឺយើងអាចលេងពី25ទៅ30នាទីបាទហើយសម្រាប់តម្លៃគឺត្រឹមតែ18ដុល្លារតែប៉ុណ្ណោះបាទហើយផ្នែកខាងលើនេះគឺចង់ដូចនិយាយពីមកមកគឺផ្នែកខាងលើនេះគឺមិនមែនជាជាន់មកមកនេះគឺដៃបាទគឺ design ទៅដៃសុទ្ធបាទគឺដៃហើយខាងក្រោមគឺគឺជាន់បាទអញ្ចឹងសម្រាប់ការធ្លាក់ឬក៏ប៉ះតង្កិចនៅផ្នែកណាមួយគឺវាធានាបានហើយជឿជាក់ថាលេងបានយូរហើយបងប្អូនអ្នកអាចមើលបានត្រង់នេះសម្រាប់អានេះដូចជា reserve បាទ reserve គឺ aim តែបាទ reserve គឺបុកឡមែនតើអញ្ចឹងសម្រាប់បងប្អូនអ្នកដែលចូលចិត្តលេង off road ជាពិសេសគឺកូនបងប្អូនអ្នកដែលគាត់ទើបតែរៀនលេងហើយអាចឡាននេះគឺយើងអាចលេងចាប់ពីអាយុ3ឆ្នាំ4ឆ្នាំទៅ6ឆ្នាំបាទទោះបីនៅក្នុងស្ពើណែនាំនេះគឺតម្រូវឲ្យលេង6ឆ្នាំឡើងក៏ដោយប៉ុន្តែខ្ញុំ suggest ថាសម្រាប់កូនបងទូទៅគឺអាចលេងបានហើយវិញខាងគឺអមឈប់ជាមួយនឹងនាឡិការីម៉ូតខនត្រូលនេះផងដែរបាទសូមអរគុណចានរបស់បងប្អូនដែលបានទស្សនានៅវីដេអូខ្លីរបស់ខ្ញុំដែលបានធ្វើ unboxing នៅ Wild Off Road នេះបាទសូមអរគុណ